បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងធ្វើការ review បន្ថែមពាក់ព័ន្ធទៅនឹងកម្មវិធី Best ខ្លះបាទពាក់ទៅនឹងការដកធ្វើការធ្វើតេស្តសាកល្បងចំពោះខ្ញុំបាទផ្ទាល់ខ្ញុំបាទបានធ្វើតេស្តថាកម្មវិធីនេះពិតជាដកលុយបានពិតតែម្ដងបងប្អូនទាំងអស់គ្នាជាមួយទៅនឹងកម្មវិធី Coinbase បាទនេះគឺបងប្អូនដឹងហើយនេះគឺជាកម្មវិធី Coinbase ដែលខ្ញុំបានធ្វើការបង្ហាញទៅដល់បងប្អូនកាលពីនៅវីដេអូមុនពីរបៀបនៅក្នុងការបង្កើតគណនី Coinbase បាទតនេះគឺជាប្រវត្តិនៃការខ្ញុំដកលុយចេញពីក្នុងកម្មវិធីBitcoin Plus បាទនេះបងប្អូនឃើញហើយគឺខ្ញុំបានដកបាន complete នៅថ្ងៃទី10ឆ្នាំខែមិថុនាថ្ងៃទី10ឆ្នាំ2020នៅវេលាម៉ោង 9:29 នាទីបាទគឺ complete បាទពីនេះគេដាក់ពី coin បាទអញ្ចឹងបន្ទាប់ពីការធ្វើតេស្តរបស់ខ្ញុំបានដកជា2ដងបងប្អូនអ្នកគ្នាបាទគឺខ្ញុំបានដក2ដងហើយជាមួយនឹងកម្មវិធីនេះគឺខ្ញុំលេងតិចតែខ្ញុំធ្វើការសាកល្បងធ្វើការដកគឺមើលទៅថាកម្មវិធីនេះពិតជាអាចដកលុយបានពិតមែនបងប្អូនអ្នកគ្នាបាទចឹងមុននឹងដល់ការបង្ហាញរបស់ខ្ញុំបាទសូមបងប្អូនកុំភ្លេចជួយចុច Subscribe បន្ទាប់មកបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញឬក៏ចំណេះដឹងផ្សេងបាទចឹងបងប្អូនពិតជាបានដឹងហើយពីរបៀបនៅក្នុងការដែលខ្ញុំបាទបង្ហាញរបៀបនៅក្នុងការលេងជាមួយទៅនឹងកម្មវិធីហ្នឹងបាទចឹងបងប្អូនដែលគាត់តាមដានទស្សនានៅវីដេអូរបស់ខ្ញុំដែលតែងតែតាមដាននៅវីដេអូរបស់ខ្ញុំបងប្អូនពិតជាបានដឹងហើយពីរបៀបនៃការចុះឈ្មោះលេងជាមួយទៅនឹងកម្មវិធីហ្នឹងបាទចឹងបងប្អូនដែលអ្នកថ្មីដែលបងប្អូនដែលមិនទាន់បាននឹងធ្វើការមើលទៅនឹងវីដេអូហ្នឹងបងប្អូនអាចចូលទៅកាន់ខាងក្រោមវីដេអូរបស់ខ្ញុំទៅឬក៏បងប្អូនអាចចូលស្វែងរកមើលកន្លែងវីដេអូនៅក្នុង channel របស់ខ្ញុំទៅពីរបៀបនៃការចុះឈ្មោះលេងជាមួយនឹងកម្មវិធី Coinbase Club បាទតនេះបងប្អូនគឺហ្គេមគឺតនេះគឺជាដែលខ្ញុំបានដកលុយ complete ហើយបាទតែវាដាក់រយៈពេលនៅក្នុងការដកឲ្យយើងគឺចំនួន5ថ្ងៃបាទវាឲ្យយើងដកបន្តទៀតណាបងប្អូនអ្នកគ្នាបាទគឺរំលងបន្ទាប់ពី complete រួចរាល់ហើយគឺរយៈពេល5ថ្ងៃបាទបានឲ្យយើងដកទៀតណាបងប្អូនអ្នកគ្នាបាទនេះ next cash out បាទគឺវាមានរយៈពេល5ថ្ងៃបន្ទាប់ក្នុងការដកគឺការដកលុយហ្នឹងគឺត្រឹមតែ1ម៉ោងត្រឹមតែ1ថ្ងៃទេបងប្អូនអ្នកគ្នាបាទគឺការដកហ្នឹងគឺតែ1ថ្ងៃទេហើយក្នុងការលេងហ្នឹងគឺវាងាយស្រួលមែនតើក្នុងការលេងគឺវាងាយស្រួលមែនតើបងប្អូនអ្នកគ្នាគឺវាពិបាកក្នុងការលេងនោះទេគឺបងប្អូនដែលគាត់តែងតែលេងហ្គេមគឺវាងាយស្រួលមែនតើបាទដូចនេះគឺជាចំនួនកាក់បងប្អូនអ្នកគ្នាបាទចំនួន500កាក់គឺយើងអាចដកបាន52 coin base 52 coin បាទអញ្ចឹងបងប្អូនអាចធ្វើការ play បងប្អូនដឹងហើយពីរបៀបក្នុងការ play លេងឬក៏ការលេងវាមិនអញ្ចឹងខ្ញុំសូមបង្ហាញបន្ថែមពីលើបន្តិចទៅឲ្យបងប្អូនដែលគាត់ថាទំនឹងចូលមកមើលបាទបើសិនជាបងប្អូនដែលគាត់ចូលមើលនឹងចង់ដឹងនៅព័ត៌មានច្បាស់ទៀតឬក៏ការចុះឈ្មោះរបៀបម៉េចរបៀបម៉េចទៀតបងប្អូនអាចធ្វើការចូលទៅមើលវីដេអូដែលខ្ញុំប្រាប់ពីរបៀបនៃការចុះឈ្មោះលេងបាទចឹងគឺវាមានពាណិជ្ជកម្មណាបងប្អូនអ្នកគ្នារាល់កម្មវិធីដែលយើងដកលុយបានវាតែងតែមាននៅពាណិជ្ជកម្មហើយចំពោះបងប្អូនដែលគាត់មិនទាន់ចេះបង្កើតនៅកាបូបលុយ Coinbase ចឹងបងប្អូនអាចធ្វើការបង្កើតនៅកាបូបលុយ Coinbase ទៅបាទចឹងរបៀបនៅក្នុងការលេងគឺវា easy មែនតើបាទបងប្អូនគាត់តែធ្វើការ play វាដូចគ្នាទៅនឹង game Candy Crush ចឹងបាទវាដូចគ្នាទៅនឹង game Candy Crushចឹងបងប្អូនគ្រាន់តែធ្វើការលេងហ្គេមដើម្បីទទួលបានលុយដែរបាទចឹងបងប្អូនគាត់តែបងប្អូនដឹងហើយពីរបៀបនៃការលេងគឺខ្ញុំបានបង្ហាញនៅខ្ញុំនិយាយចឹងថាខ្ញុំបានបង្ហាញនៅក្នុងវីដេអូខាងដើមរួចរាល់ហើយចឹងបងប្អូននេះបងប្អូនលេងតិចចឹងខ្ញុំសូមលេងដើម្បីប្រាប់បងប្អូនពីបន្ទុកថានៅកន្លែងណាណាបងប្អូនអ្នកគ្នាបាទបងប្អូនទាំងអស់គ្នានេះគឺខ្ញុំបានលេងហើយបងប្អូនឃើញហើយគឺមិញគឺខ្វាញ់ខ្ញុំមានត្រឹមតែ200ទេឥឡូវខ្ញុំឡើងមក300គឺវាងាយស្រួលមែនតើក្នុងការលេងណាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងក្នុងការលេងបានបាទអ
ចឹងវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេគឺមិនមានអីច្រើនទេគ្រាន់តែខ្ញុំធ្វើការបញ្ជាក់ទៅដល់បងប្អូននៅវីដេអូនេះគ្រាន់តែធ្វើការបញ្ជាក់ទៅដល់បងប្អូនថាកម្មវិធីនេះពិតជាអាចដកលុយបានពិតតែម្ដងបាទគឺខ្ញុំធ្វើការបន្ទាប់ពីការសាកល្បងធ្វើតេស្តនៅក្នុងការដក2ដងរបស់ខ្ញុំបាទគឺខ្ញុំបានដកបានពិតតែម្ដងបាទនេះក៏គេមានការសែនចូលមកកាន់ Gmail យើងដែរបងប្អូនអ្នកគ្នាបាទជាមួយនេះបងប្អូនអាចឃើញនេះគឺមកយើងគឺ52ខាញ់បាទអញ្ចឹងវាស្មើទៅនឹង$1 1សេនណាបងប្អូនអ្នកគ្នាបាទស្មើនឹង1សេនបាទអញ្ចឹងបងប្អូនអាចធ្វើការលេងបានណាបងប្អូនអ្នកគ្នាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបានអាប់ឡូតទៅឃើញទៅដល់បងប្អូនណាអរគុណច្រើនអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតណាបាយ